ប្រជាជននៅវេសាលង្កនៅថ្ងៃ40បដានេះបានចាប់ផ្ដើមទៅបោះឆ្នោតដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីអនាគតថ្មីហើយខណៈនាយករដ្ឋមន្ត្រីនៅវេសាលង្កលោកស្រីចេសីដាអាដឿនបានរំពឹងថានឹងជាប់ឆ្នោតម្ដងទៀតបន្ទាប់ពីលោកស្រីកំពុងនាំមុខនៅសំលេងឆ្នោតភិកចរន្តដាមុនធ្លាប់មានពីមុនមកក្នុងការធ្វើយុទ្ធនាការបោះឆ្នោតដោយលោកស្រីទៅទូទាំងជោគជ័យក្នុងការគ្រប់គ្រងវីរុសកូវីដ -19 នេះបតាមការជំសៅរបស់ប្រ amin CNA នៅព្រឹកថ្ងៃសៅរ៍ទី17ខែតុលាឆ្នាំ2020ការស្ទង់មតិមុនពេលបោះឆ្នោតបានបង្ហាញថាសំលេង និងគាំទ្រដល់កណបកកាងីរបស់លោកស្រីអាដឿនមានរហូតដល់ទៅ46%ដែលបាននាំមុខ15ពិន្ទុលើកណបកប្រជាផ្ទាល់នៅតែត្រូវការសម្លេងគាំទ្រពីកណបកដទៃទៀតដើម្បីបង្កើតរដ្ឋាភិបាលថ្មីនៅក្រៅកាសបោះឆ្នោតនៅពេលធ្វើយុទ្ធនាការបោះឆ្នោតនោះលោកស្រីអាដឿនត្រូវបានបរិវត្តស្វាកម្មយ៉ាងខ្លាំងដោយមានមនុស្សជាច្រើនបានចូលគាំទ្រពីពេញផ្លូវដើម្បីលើកទឹកចិត្តលោកស្រីក៏ដូចជាថតរូបជាមួយលោកស្រីផងដែរប្រជាប្រិយភាពរបស់លោកស្រីអាដឿនបានកើតមានឡើងយ៉ាងខ្លាំងចាប់តាំង ក្នុងឆ្នាំ2020បន្ទាប់ពីការឲ្យឈ្មោះបោះឆ្នោតអាណត្តិថ្ថាការបោះឆ្នោតនៃវីរុសកូរ៉ូណាព្រួររដ្ឋាភិបាលលោកស្រីបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្នុងការទទួលបានជោគជ័យក្នុងការលុបបំបាត់ចោលនូវវីរុសនេះគូជម្រាបថាបច្ចុប្បន្នមិនមានការឆ្លងរីករាលដាលជាសហគមន៍នៃជំងឺ COVID-19 នៅក្នុងប្រទេសណូវេសឡង់ដែលមានប្រជាជនជាង5លាននាក់នេះទេហើយប្រជាជនទាំងអក៏ក៏លែងដម្រូវឲ្យពាក់ម៉ាស់និងរក្សាគម្លាតសង្គមទៀតដែរ